ជាមួយខ្ញុំសុទ្ធតែបោកប្រាស់ការពិតបងនៅតែស្រឡាញ់អ្នកបងដដែលបងមិនចូលចិត្តស្រីរញ៉ាំរញ៉ៅបងមិនមែនជាអ្នកទោសដែលអូនត្រូវមកចោទសួរឯណាបងធ្លាប់ប្រាប់អូនហើយបើបងស្រឡាញ់គឺស្រឡាញ់នារីដែលអាចយកចិត្តគ្នាបានបងមិនចូលចិត្តយកប្រពន្ធមកធ្វើជាម៉ែទេខ្ញុំមិនចង់ដេញដោលបងទេតែអ្វីដែលបងធ្វើមិនដល់អ្វីដែលបងនិយាយសោះអូននិយាយអញ្ចឹងមិនត្រូវទេសូម្បីពាក្យចាស់ក៏និយាយដែរថាជាងថាមិនដូចជាងធ្វើទេអ្វីដែលយើងនិយាយតែងតែសូរជាងពេលធ្វើជានិច្ចបើអូនចង្អៀតចង្អល់មិនទុកពេលឲ្យបងទេនោះគឺអូនជាអ្នកធ្វើឲ្យបាត់បង់ឱកាសរបស់យើងដោយខ្លួនឯងខ្ញុំគ្រាន់តែចង់ដឹងថាបងតែនិយាយអីខ្លះជាមួយអ្នកបងបើសិនជាបងគ្មានអ្វីលាក់លៀមទេបងក៏អាចប្រាប់ខ្ញុំបានតើអូនចង់ឲ្យបងបញ្ជាក់ប្រមាណដងទៀតចិញ្ចៀនបញ្ចាំចិត្តបងប្រគល់ឲ្យអូនគឺជាតំណាងបេះដូងពិតៗរបស់បងអូនត្រូវគិតថាអូននេះហើយជាអនាគតភរិយារបស់បងនោះចំណែកម៉ាលីអ្វីដែលបងធ្វើគ្រាន់តែចង់ឈ្នះចរិតឆ្មើងឆ្មៃរបស់នាងតែប៉ុណ្ណោះបងនិយាយអ្វីខ្ញុំជឿបងទាំងអស់ព្រោះខ្ញុំជឿថាអ្វីដែលជាការពិតនោះទោះជាលាក់បាំងយ៉ាងណាក៏មិនអាចបិទបាំងរហូតដែរគួរតែបងវិញទេត្រូវសួរអូនអូននិយាយគ្រប់ពេលថាស្រឡាញ់បងស្រឡាញ់បងតែអ្វីដែលអូនសន្យាថាធ្វើអ្វីអ្វីដើម្បីបងនោះមិនទាន់ឃើញលទ្ធផលសោះអូនយល់ព្រមចោតមួយបង្កាច់ឲ្យសុជាតិនៅផ្ទះនេះលែងបានតែឥឡូវនេះអូនបានធ្វើអ្វីខ្លះហើយអូននៅរងចាំតែឱកាសល្អប៉ុណ្ណោះព្រោះអូនមិនចង់ឲ្យវាភ្លៀងផ្លាត់ដោយលើកទី1ទៀតទេល្អណាស់បងសង្ឃឹមមិនស្រុងថាលើកនេះអូនប្រកាសជាធ្វើបានសម្រេចតើបងនិយាយអ្វីក៏ខ្ញុំមិនល្ងងពេកដែរបើខ្ញុំចង់ជួបបងមានតែធ្វើយ៉ាងណាឲ្យអ្នកបងម៉ាលីជួបសុជាតិទើបខ្ញុំចំណេញ ចាត់អើយអើចាត់អីហើយទៅដែរចេះដែរចាត់អីអីយ៉ាងអាតបងកំឡោះចាស់ហឺហាប៉ះកំមុំសត្វដែរចាត់អើយចាត់ហើយមកអង្គុយសំកុកអីនៅទីនេះទៅវិញហ៎អ៊ំដើររកឡើងហត់ទៅហើយនេះមានកាយដែរអ៊ំរឿងការនោះវាមិនចេះអត់ទេដៃគុណណារកចិត្តឯងតែមិនដឹងមានកាយទេអញ្ចឹងបញ្ញាទៅអ៊ំទៅអរណជាតិខ្ញុំចង់ឲ្យជាតិទៅទាលុយត្បូងជាមួយគ្នាដើម្បីឲ្យស្គាល់មួយយើងឲ្យអស់បន្តិចទៀតបញ្ជីលុយកាក់ចម្ពាក់បំណុលទាំងប៉ុន្មានគឺខ្ញុំប្រគល់ឲ្យជាតិឯងទទួលខុសត្រូវទាំងស្រុងហើយត្រូវទៅឥឡូវនេះបដិជគុណទៅឥឡូវនេះជាតិឯងទៅផ្លាស់កៅអៅមកបាទដៃគុណ ដេញអសុជាតិនោះចេញពីផ្ទះបានបងនឹងឲ្យលោកម៉ែមកស្ដីដល់មិត្តអូនភ្លាមយើងទាំងពីរនាក់ប្រកាសជាបានរៀបការនឹងគ្នា ខ្ញុំមិនឃើញហើយជួយផងអត់ទៀតជួយខ្ញុំផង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 បងជាតិ ចុះទៅតាមមានរឿងអីហ្នឹង ជួយខ្ញុំផងឆាប់ឡើងខ្ញុំខ្លាចណាស់ តើជួយរឿងអីមិនក៏កេសីមិននិយាយ បងមែននេះឆាប់ឡើងខ្ញុំខ្លាចណាស់ឆាប់ឡើងបងជាតិ ណាអូ ខ្ញុំខ្លាចណាស់បងជាតិឆាប់ឡើងឲ្យឡើងទៅឲ្យឡើងជួយខ្ញុំផង ណែអញ្ចឹងឲ្យបងសុំទោស ឲ្យឡើងជួយខ្ញុំផងអូយខ្ញុំខ្លាចណាស់ជួយខ្ញុំជួយផងជួយផងជួយខ្ញុំផងជួយខ្ញុំផង អង្គុយមកជិះមានរឿងអីទេម៉ាលី លោកមាខ្ញុំមិនសុខចិត្តទេជាតិគេមើលងាយខ្ញុំគេហ៊ានចាប់ខ្ញុំតែកិត្តិយសជាស្រីកំមុំឲ្យធ្វើយកទៅຕົកនៅត្រង់ណាទៅ មានរឿងដល់ប៉ុណ្្នឹងផងណាពិតជាអញ្ចឹងមែនទេជា តែណាលោកមាគេប្រហែលគេហ៊ានមើលងាយក្មួយក៏ដូចជាមើលងាយដល់លោកមាដែរព្រោះក្មួយជាក្មួយរបស់លោកមារឿងតំណែងគេហ៊ានធ្វើទៅហើយចូលតម្រាំរឿងដតីផ្សេងទៀត ខ្ញុំហាក់ដូចជាឆ្ងល់ណាស់មួយរយៈកន្លងមកនេះហេតុអីក៏មានរឿងមិនចេះចប់ដូចនេះឬមួយក៏អូនណាម៉ាលីកូនបានដឹងរឿងអីខ្លះកូននិយាយប្រាប់ប៉ាមកមើល លោកប៉ាកូនមិនអាចជំរាបលោកប៉ាបានទេលោកប៉ាសួរសម័យខ្លួនគេដល់ផ្ទាល់ទៅ រឿងរ៉ាវដែលកើតឡើងនេះសំបីតែខ្ញុំបានក៏មិននឹកស្មានថាមានរឿងកើតឡើងបែបនេះសោះខ្ញុំបានមកពីពិនិត្យលំត្បូងទាំងអស់ដែលត្រូវចុះក្នុងបញ្ជីស្រាប់តែលឺអ្នកនាងកេសីស្រែកឲ្យជួយផងពេលនោះខ្ញុំបានក៏រត់មកមើលអ្នកនាងកេសីឃើញខ្ញុំបានក៏រត់ផងស្រែកផងថាឲ្យជួយផងជួយផងខ្ញុំបានមើលតាមសញ្ញាដៃរបស់នាងចំអល់ឃើញមានដង្កូវមួយនៅលើស្មាដោយឃើញនាងចំពងផងខ្ញុំបានមិនដាច់ចិត្តនឹងជួយនាងសោះ